ទាំងអស់គ្នាចូលមើលសិនណូ Let's go let's go លឿនឡើងថ្ងៃនេះហ่าទាំងអស់គ្នានឹងហាចេបងនេះសុនីតាថ្ងៃហ្នឹងថ្ងៃហ្នឹងព្រោះអីរត់ដងមុនឡាយសិត5ប៉ះសក់ថ្ងៃហ្នឹងអត់ប្រាប់អុយមិនចេះនិយាយអូឌីសិនថាស្អាតមែនឈុំ Oh my god Oh Cambodia ញាក់សាច់ចុំជាឌីសុនីតាខេមបូឌីអុយស្អាតថានិយាយមិនកូននេះចូលមកផោផាំងមែនឯហ្នឹងខ្ញុំមិននឹកស្មានមកបងប្អូនចូលស្អាតហ្មងអូយទាំងអស់គ្នាសិស្សស្ដៅហូចូលមកច្រើនមែនតើឡាយតំតតបានមកនីតិសុបុលទេអូយចូលច្រើនមែនតើនេះហើយលោកទាំងអស់គ្នាសុខសប្បាយជាទេចាអុយឌីសុនីតាស្អកកហើយតាមក៏ប៉ះទៅបងប្អូនឯងមិនចង់និយាយទេ4ថ្ងៃមកនេះថតចាក់4យប់ពីភ្លឺរហូតចាពីភ្លឺរហូតព្រឹកឡើងងើបម៉ោង6លោកហើយលោកប៉ុន្តែបងប្អូនមានចម្លែកទេទោះបីពីភ្លឺមិនក្ដៅនៅស្អាតនៅសម្រាប់ផុសផង់នៅរៀងស្វែលស្លីមនេះអូយ my god ខ្ញុំស្ទើរតែមិនជឿខ្លួនឯងហេតុអ្វីបានញៀនខ្ញុំស្អាតយ៉ាងនេះបងប្អូនអូយជួសឯកបាត់ស្អាតភាសាខ្លួនឯងស្អាតបេះជួបងប្អូនយល់អញ្ចឹងហ៎នាងខ្ញុំយល់នាងខ្ញុំយល់ពីអារម្មណ៍បងប្អូនដែលដូចថាมันអាចនិយាយឆ្លើយឆ្លងជាមួយនាងខ្ញុំបានណាដោយសារតែបងប្អូនខ្ញុំយល់ថាបងប្អូនប្រកាសជាចង់និយាយពាក្យថាអូយហេតុអីអ្នកឯងស្អាតមែនឌីសុនីតាអីអញ្ចឹងណាប៉ុន្តែដោយសារតែបងប្អូនមិនអាចនិយាយតាមឡាយជាមួយនឹងនាងខ្ញុំបានអត់អីទេបងប្អូនដាក់រូបប៉ុណ្្នឹងនាងខ្ញុំដឹងថាបងប្អូនចង់មាននៃបែបនេះឯងអូយស្អាតអូយស្អាតច្រើនណាស់ថាពេញចិត្តអីមែនទេអូយអរគុណអធិស្ឋានបងប្អូនស្អកកយណាសំកោការសំដាក់កោការបន្តិចសិនអត់ស្រួលទេបងប្អូនអីមិនចេះនិយាយគង់បានអានឹងជួយបងប្អូនគុណបនហ្មង4យប់ឲ្យខ្ញុំនិយាយស៊ីនគឺ4យប់ឲ្យ6ទៅដល់គៀនស្វាយថតម៉ោង2ភ្លឺទៅយប់មិញម៉ោង2ភ្លឺទៀតគង់បានអានឹងជួយលោកអើយលោកអស់កម្លាំងអាលេងហ្មងឡើងស្អកកខ្ញុំឲ្យតែស្អកកបងប្អូនឲ្យតែស្អកកឲ្យតែស្អកកគឺអត់ល្ងួយគឺស្អកអីហើយស្អកអញ្ចឹងប៉ុន្តែចង់បញ្ជាក់ប្រាប់បងប្អូនថាទោះបីជាស្អកយ៉ាងណាក៏ដោយក៏សម្រាប់នៅផោផងដែរនិយាយទៅខ្ជិលនិយាយហ្មងកូននឹងស្អាតពេកចុះស៊ី director ចូលមើលអស់ director ចូលមើលអស់អាជាស្រ័យ director សុំមកផ្លែតគេឲ្យមកយកក្អាយនៅផ្ទះហីបងប្អូនណាតែអាដេញណែវាឃើញក្អាយនេះនឹងស្អាតពេកវាផោផង់ពេកអញ្ចឹងក៏ចង់ឡាយទៅឡាយបងប្អូនឃើញថាឌីសុនតាហត់យ៉ាងណាក៏នៅស្អាតអញ្ចឹងណាអុយមិនបានភៀងផលអីអឺមួម៉ៅជឿហ៎វាពេលព្រលអញ្ចឹងណាណែចាអញ្ចឹងណាទាំងអស់គ្នាញ៉ែមទៀតស្លាញ់ថងដល់ហ្មងតែមានកម្លាំងតិចហ្មងមិញឈឺក្បាលខ្លាំងហ្នឹងនិយាយស៊ីនឈឺក្បាលខ្លាំងមែនតែនហ្មងស្លាញ់ចែចែត្រង់និយាយត្រង់ត្រង់អូដេរីកទ័រចូលមើលទៀតគេឲ្យមកយកក្អាងប្លែតសោះហ្នឹងឡាយអូខេមែនទេទាំងអស់គ្នាខ្ញុំពិតជាជឿជាក់លើខ្លួនឯងមែនទាំងអស់គ្នាជឿហ៎យើងធ្វើស្អីក៏ដោយអត់ជឿចាក់លើខ្លួនអាកើតទេតែខ្ញុំពិតជាជឿចាក់លើខ្លួនឯងមែនហើយខ្ញុំជឿឆាត់អត់ខ្ញុំផត់ចង្ងប់ឯណាមកឈ្ងុយកាហ្វេហ្មងស្លាញ់ថងកូកាកាឡាអារសជាតិកាហ្វេហ្នឹងណាលាយជាមួយកាហ្វេហ្នឹងគឺដូចរសជាតិកាហ្វេប៉ិតហ្មងស្លាប់ហើយឡើងជក់នេះអ្នកម្ដាយកូនស្អាតតាំងពីសាក់ដល់ចុងជើងដាច់មុតញូមឲ្យតកូនកូនខ្ញុំហ្វេនខ្ញុំបងប្អូននេះអូជឿហ៎នេះអូអត់ស្មាននេះមនុស្សអូយ
មនុស្សចេញមកអ្នកមានប៉ុនហ្មងហ៎បងប្អូនជឿជាក់អីនេះចង់ដឹងណាស់មែនទេថាអូយមិនចាញ់បងលីសនីតាស្អាតមែនអ៊ុយដៀងកូនបាចំហៀងបានឯកូនកុំជឿជាក់ពេកដៀងខ្លាំងឥឡូវឌីសនីតាខេមបូឌី I love you friend love you អ៊ុយជឿឯងបើគ្នាបានជាបងកញ្ញាអញ្ចឹងអីមិនដឹងអូមិនដឹងមានមោទនភាពមិនទេជឿហេតំណាងឲ្យប្រទេសកម្ពុជាអញ្ចឹងអីតែមានណាយកតែបងប្អូនយកទៅខ្លាចតែដេញងែបដល់អាវៈដំបងជំរុះមកមុនហ្មងមិនចាំបាច់ដល់អា top 10ស្អីអាស្អី2010ស្អីគេនឹងទេគ្មានទេកើតទេកូននេះហោះបានអញ្ចឹងអីបងប្អូនវោវោទៅដល់ធ្វើអ្នកកំ pl ៃនៅអា Miss Grand ហ្នឹងហ្មងតើមានណាប្រទេសដទៃចាញ់សុំចាញ់ហ្មងសុំចាញ់ដោយសារតែផ្សោតយើងពេកចុះដូចថាខ្លួនយើង friendly ស្អាតគួរឲ្យស្រឡាញ់អញ្ចឹងណាវាមិនស្អាតដូចថាជាប់អីប៉ុន្តែគ្រាន់តែយើង friendly អញ្ចឹងជាប់ដរិចឃើញហ៎វាអញ្ចឹងទៅគេអាចនឹងគេសុំចាញ់យើងដរិចត្រង់ហ្នឹងឯងអាចអញ្ចឹងអីជឿបើគេគិតសារឡើងវិញអាចយកធំឌីសូនីតាទៅអីអាចហ៎យើងទៅនិយាយបែបពូមាត់ស្គាល់យើងនិយាយធ្វើឲ្យគេចូលចិត្តយើងស្រឡាញ់យើងធ្វើឲ្យដូចគេហៅ friendly ហ៎ប្រជាប្រិយបងប្អូនជាប់ប្រជាប្រិយណាងអត់ខ្ញុំជឿជាក់ហ្មងបើស្អីយកខ្ញុំខ្លាចគេផ្អើលអូយប៉ាន់ឌីសូនីតាมันអាចទេมันអាចថេហេតុអ្វីបានជិះណាមដាយកូនមកពីជប៉ុនវិញអត់សអញ្ចឹងហីមើលមិនអត់សបងប្អូនទាំងអស់គ្នាឃើញឌីសូនីតាសមែនទេខ្ញុំជឿជាក់អ្នកដែលឃើញខ្ញុំសសត្វតែមានបារមីធំណាវល់មុខណាស់បងដល់ចូលរៀនហើយម៉ាក់អូចូលរៀនណាកូនណោម៉ាក់កៅអីស្អាតហើយឌីសូនីតាឡើងស្អាតផុសផងនេះមនុស្សគេស្អាតឡើងមានបាន8ឡើងឆ្វាច់ពីក្រោយនេះឡើងបាន8,700នេះមើលឃើញស្អាតឃើញកៅអីស្អាតវិញជឿហ៎យូរឆ្ងាញ់ហ្មងគាត់ណានិយាយរួមគាត់ណាដាក់ចូលទៅក្លិនកាហ្វេមកហ្មងហ៎អូយមានប្រមូតទេបងប្អូនតែវាឆ្ងាញ់មែនគង់បាននឹងជួយនិយាយមែនកុំអីគ្មានទៅរួចពីភ្លឺនេះបងយកទៅព្រះអង្គឲ្យព្រះអង្គ Director សុំសិនណាលោកអើយលោកឡាយជាមួយ Fan ខ្ញុំសិនលោកខ្ញុំទៅថតឲ្យលើឲ្យ Director សុំបន្តិចមើលនេះតាន់គ្នាស្អាតបានមួយថ្ងៃនឹងផងលោកអើយឡាយបងប្អូនតាមក៏ប៉ុននេះខ្ញុំស្អាតរាល់ថ្ងៃនឹងប៉ុន្តែថាខ្ញុំអត់មានពេលនឹងឡាយបងប្អូនមើលជំរាបសួរត្រង់សំណាក់ Fan ក៏ដូចជាអ្នកដែលស្រឡាញ់គ្រប់មានគ្រប់បូជាច្រឡំគ្រប់មិញៀបដាក់គ្រប់បូជាគ្រប់ស្រឡាញ់ឌីសូនីតាទាំងអស់គ្នាអូយខ្ញុំដឹងថាអ្នកទាំងអស់គ្នាពិតជាអូចង់និយាយថា enjoy អង់គ្លេសទៀតជាមួយនឹងវីដេអូខ្ញុំខ្លាំងណាស់ពីព្រោះអីឃើញឌីសូនីតាថ្ងៃនេះស្អាតឆ្លាតគួរឲ្យស្រឡាញ់នេះខ្ញុំយល់ពីអារម្មណ៍អ្នកទាំងអស់គ្នាអ្នកទាំងអស់នេះពិតចង់និយាយជាមួយនាងខ្ញុំមែនប៉ុន្តែអ្នកទាំងអស់នេះនិយាយជាមួយអត់កើតដោយសារអីនៅក្នុង live អ្នកទាំងអស់នេះតែចែកជាមួយខ្ញុំអត់កើតខ្ញុំយល់ពីអារម្មណ៍ហ្នឹងអ្នកទាំងអស់គ្នាចាំងណាស់លោកព្រះចាំងអីគេ baby អត់មានពេចអីត្រូវឲ្យចាំងហីអូចង់និយាយថាបារមីចាំងចៃមែនទេ baby អូជឿស្អាតមែនតើជាភាសាអាពេលព្រលមើលមុខអត់ឃើញអញ្ចឹងឃើញឌីសូនីតាស្អាតហ្មងតែមិនព្រលហីព្រលចឹងបាត់តែចាស់អស់លីងហ្មងហីនិយាយមែនទូរស័ព្ទនេះគប់ចោលហ្មងនេះចង់គប់ចោលហ្មងនេះគិតឌីសិនតាព្រលនេះអស់បារមីអលិញហីតែតិចទៀតអូយព្រះអង្គប្រាប់ចាស់ស្អាតមិនត្រូវហើយឡាយមិនតាន់បាន2នាទី3នាទីស្រួលបួលនេះមនុស្សចូលមើលច្រើនយ៉ាងហ្នឹងនេះនិយាយរួមកូននឹងស្អាតមែនយំស្អាតយរួមខ្ញុំអត់ចង់ធ្វើខ្លួនទាំងអស់គ្នាខ្ញុំគាត់ថាបដោអាយតែប៉ុណ្ណឹងណាឃើញបារមីចាស់ភ្លាមហ្មងនិយាយទៅហើយមនុស្សចូលមើលរសារបារមីហ្នឹងហ្មងនិយាយមែន
អូភ្លឺវិញខ្ញុំអត់ចូលរឿងកាមេរ៉ាម្ដងចាប់ម្ដងអត់នេះបារមីយើងវាចាំងភ្លេចបងតាលើដូចឡើងគីឡូអូយឡើងគីឡូណាស់អើយតែថត់ព្រះអង្គថត់ទៅវាដូចហាក់ញ៉ាំច្រើនគេងអត់ទៀងហ៎អូខេតែទាំងអស់គ្នាខ្ញុំនៅស្អាតផុសផង់ហ្នឹងមែនទេនេះឃើញទេថត់ទាំងអស់គ្នាយើងខំផងថត់ទាំងអស់គ្នាយើងជាស្រីខ្មែរពេលយើងទៅណាមកណាទាំងអស់គ្នាយើងត្រូវអង្គុយដកដងខ្លួនពើងទ្រូងអែនអ្នកឃើញទេអែនថត់ពោះញ៉េញ៉េនៅពេលយើងធ្វើបែបនេះនៅពេលដែលមានដូចថាគេមើលយើងច្រើនណាឬក៏មានប្រុសស្អាតអីយើងខ្វឹងយើងចាំគេដើរទៅខុសមើលតែផុតអស់ចាំយើងឆ្លែមកវិញមកគ្មានស្អីទេយល់ទេតែវាមានតាក់ទាញគេហៅថាតាក់ទាញយុទ្ធសាស្ត្រនៃការឃើញយើងអាដេញណែផោផង់យល់ទេយើងយុទ្ធសាស្ត្រ digital ល្អល្អអាទាំងអស់នេះអាចយកទៅអភិវឌ្ឍបានណាគូតុយមែននេះខំចាំមិនថាព្រៀនកំពុងព្រៀនបងប្អូនឲ្យណែខ្ញុំដកយើងដកខ្លួនយើងផតពោះយើងតយតិចទៅយើងពើងទ្រូងខ្ញុំស្មារតីខ្ពស់ហ្នឹងញ៉េដូច Miss Grand ហ្នឹងខ្ញុំស្លាប់ចឹងអត់មានណាយកទៅណាបងប្អូនអត់ឆ្ងល់ទេរូបស្អាតកប់ហ្មងបងណាក៏ថាដែរនិយាយមែនហើយឆ្ងាញ់ណាអូខេទាំងអស់គ្នាណាអូអធិស្ឋានទាំងអស់គ្នា director គាត់បានផ្ញើ message មកថាក្នុងរយៈពេល2នាទីទៀតបើមិនមកដល់អង្សេតទេ Di Sonita នឹងថតដល់ម៉ោង4ភ្លឺអរគុណលោក director ដែលបានដាស់តឿននិយាយរួមខ្ញុំមាន director មួយគឺមហាកម្ពុជាឈ្នាននេះនិយាយរួមឲ្យតែខ្ញុំរៀងឡាយជាមួយ fan ខ្ញុំអីតិចគឺគាត់ចូលឈ្នាននេះតែម្ដងអរគុណ director ដែលបានចូលមើលផងដែរហើយក៏បាន comment ពាក្យល្អល្អមកដាក់ខ្ញុំហើយអរគុណច្រើនមែនទែនដែល director អនុញ្ញាតឲ្យនឹងខ្ញុំឡាយចំនួន5នាទីចំពោះ fan អរគុណច្រើនមែនទែន fan ដែលសាននេះខ្ញុំនឹកពេកបាននាងខ្ញុំឡាយអរគុណច្រើនមែនទែនជួបគ្នានៅពេលក្រោយណាទាំងអស់គ្នាពេល date ទាំងអស់គ្នាហត់ណាស់ឬក៏ចង់អន់ស្មាត់ដូចឌីសនីតាចឹងគ្នាថត4ភ្លឺលោកហើយលោក4យប់ជាប់គ្នាអត់អីសោះអះមែនទេ2ភ្លឺ4យប់ជាប់គ្នាលោកហើយអត់អីសោះលោកដកអីដួលព្រោះដេកប៉ែតហ្មងបងប្អូនដាក់អុកស៊ីសែនយកហ្មងអូខេទាំងអស់នេះបាយបាយអូយដាក់អស់មកកំប៉ុងហ្មងណាបាយបាយ love you ស្អប់អាគេបាយបាយអញ្ចឹងតាំងឡើងយូរហ្មងចង់ថាស្អាតហ្នឹងមែនទេមិនទៅសើយញ៉ាំអត់យកកាកឡារសជាតិកាហ្វេប៉ិតមែនលេងសាអត់បាយ